របៀបចម្អិននិងបរិភោគបន្លែបៃតងចាស់ដើម្បីធ្វើឲ្យក្មេងជាងវ័យដើម្បីទទួលបានសារធាតុចិញ្ចឹមអតិបរមាពីបន្លែបៃតងចាស់ដូចជា Space Spinach ខាត់ណាខៀវឬស្ពៃតឿរបៀបចម្អិនគឺជារឿងសំខាន់បំផុតប្រសិនបើចម្អិនមិនត្រឹមត្រូវវីតាមីនសំខាន់ៗនឹងត្រូវបាត់បង់ខាងក្រោមនេះគឺជាវិធីសាស្ត្រល្អៗក្នុងការចម្អិននិងបរិភោគ 1. វិធីចម្អិនដើម្បីរក្សាសារធាតុចិញ្ចឹមការចម្អិនដែលល្អបំផុតសម្រាប់សម្រស់គឺត្រូវរក្សាពណ៌បៃតងឲ្យនៅស្រស់និងមិនឲ្យបន្លែឆាន់ខ្លាំងពេកអុយការចំហុយនេះជាវិធីល្អបំផុតព្រោះវាមិនធ្វើឲ្យវីតាមីនរលាយក្នុងទឹកចំហុយត្រឹមតែ2ទៅ5នាទីរហូតដល់បន្លែទន់ល្មមនិងនៅរក្សាពណ៌បៃតងស្រស់ឯការឆារហ័សប្រែកម្ដៅខ្លាំងនិងប្រើពេលខ្លីបំផុតគួរប្រើប្រេងអូលីវឬប្រេងដូងបន្តិចព្រោះវីតាមីន A និង K ក្នុងបន្លែបៃតងត្រូវការជាតិខ្លាញ់ដើម្បីស្រូបចូលទៅក្នុងរាងកាយការស្រុតដាក់បន្លែក្នុងទឹកពុះប្រហែល30វិនាទីរួចស្រង់ដាក់ក្នុងទឹកត្រជាក់ភ្លាមៗដើម្បីរក្សាភាពស្រស់និងសារធាតុប្រឆាំងអុកស៊ីតកម្ម 2. របៀបបរិភោគដើម្បីជួយដល់សម្រស់ការញ៉ាំបន្លែបៃតងចាស់នឹងមានប្រសិទ្ធភាពទ្វេដងប្រសិនបើអ្នកញ៉ាំតាមវិធីទាំងនេះញ៉ាំជាមួយវីតាមីន C បន្លែបៃតងសម្បូរជាតិដែកប៉ុន្តែរាងកាយពិបាកស្រូបយកណាស់អ្នកគួរច្របាច់ក្រូចឆ្មាទៅលើបន្លែដែលចម្អិនរួចព្រោះវីតាមីន C ជួយឲ្យរាងកាយស្រូបជាតិដែកបានល្អធ្វើឲ្យស្បែកមានស៊ីចម្ភូធ្វើជាទឹកក្រឡុកដើម្បីសម្រស់យក Space Spinach មកក្រឡុកជាមួយផ្លែឈើដូចជាម្នាស់ប៉ោមឬប៊ឺការញ៉ាំឆៅបែបនេះជួយឲ្យអ្នកទទួលបានអង់ស៊ីមពេញលេញសម្រាប់ជួយដល់ការរំលាយអាហារនិងស្បែកភីថ្លាញ៉ាំជាសាឡាត់ការញ៉ាំបន្លែបៃតងឆៅខ្លះលាយជាមួយគ្រាប់ធញ្ញធានិងប្រេងសាឡាតជួយរក្សាសារធាតុចិញ្ចឹមដែលងាយខូចដោយសារកម្ដៅចំណាំសំខាន់ជៀសវាងការរំងាស់បន្លែបៃតងឲ្យរលួយខ្លាំងព្រោះវានឹងបាត់បង់វីតាមីន C រហូតដល់ 50% និងធ្វើឲ្យបន្លែបាត់បង់រសជាតិស្រស់ឆ្ងាញ់